ស្រាវាជាឥទ្ធិពលចំពោះសុខភាពខ្លាំងមែនតើពីដើមឡើយមានការកំណត់ខ្លះៗថាយើងអាចផឹកស្រាបានដែរក៏ប៉ុន្តែយើងផឹកនៅក្នុងកម្រិតទាបកម្មវិធីទូទៅភាគច្រើនយើងតែងតែជួបជុំគ្នាផឹកស្រាវាញ៉ាំងឲ្យកម្មវិធីយើងហ្នឹងសប្បាយរីករាយជជែកគ្នាអញ្ចឹងតែការផឹកស្រាហ្នឹងពីមុនយើងអាចនិយាយថាផឹកនៅក្នុងកម្រិតទាបវាអាចផ្ដល់ផលល្អចំពោះសុខភាពជាពិសេសទៅលើសរសៃឈាមប្រព័ន្ធសុខភាពសរសៃឈាមបេះដូងជាដើមស្រាដែលមានកម្រិតជាតិអាល់កុលក្រោម5ដឺក្រេឬមួយក៏ស្រាដែលមានជាតិអាល់កុលជាង10ដឺក្រេយើងអាចផឹកបានមួយកូនពែងតូចក៏ប៉ុន្តែថ្មីនេះការសិក្សាមួយដែលខ្ញុំទើបទទួលបានដែលគេធ្វើរបាយការណ៍មកថាវាមិនមានកម្រិតសុវត្ថិភាពមិនមានផលល្អចំពោះសុខភាពយើងទេទោះបីផឹកកម្រិតណាក៏ដោយមានន័យថាកម្រិតណាក៏គ្មានសុវត្ថិភាពដែរចំពោះស្រាទៅលើសុខភាពរបស់មនុស្សយើងទូទៅហ្នឹងឃើញអត្រាអ្នកស្លាប់ដោយសារពីសាស្រាហ្នឹងនៅឆ្នាំ2016ហ្នឹង3លានអ្នកនៅទូទាំងពិភពលោកអាយុពី15ឆ្នាំទៅ49ឆ្នាំដែលភាគច្រើនជាមនុស្សប្រុសផលអាក្រក់របស់ស្រាហ្នឹងវាមានផុសតាំងច្បាស់លាស់ណាស់ស្ត្រីមានផ្ទៃពោះគឺប៉ះពាល់ដល់គភ៌ទីរក់ក្នុងផ្ទៃកើតមហារីកនិងជំងឺបេះដូងជាដើមដែលអ្នកទទួលទាននៅក្នុងកម្រិតណាក៏ដោយក៏គ្មានសុវត្ថិភាពដែរមានន័យថាកម្រិតសុវត្ថិភាពគឺសូន្យតែម្ដងវាផ្ទុយពី guideline recommendation ពីមុនយើងឃើញថាយើងអាចផឹកបានខ្លះខ្លះឬក៏កម្រិតទាបយើងអាចផឹកបានណាអ្នកទទួលទានស្រាមួយថ្ងៃមួយកំប៉ុងក៏ដោយមួយថ្ងៃមួយកែវស្រាក្ហមក៏ដោយឬក៏ស្រាដបដែលមានកម្រិតអាកុល40ដឺក្រេឡើងទៅក៏ដោយក៏មានផលប៉ះពាល់ដូចគ្នាដែរខ្ញុំសូមដាស់តឿនក្រោយរំលឹកបងប្អូនថាទោះបីយើងផឹកស្រានៅក្នុងកម្រិតណាក៏ដោយក៏វាមិនមានសុវត្ថិភាពសម្រាប់សុខភាពរបស់យើងដែរកុំដាក់ស្រាចូលមាត់កុំដាក់ស្រាចូលមាត់តែម្ដងគឺថាយើងនឹងទទួលបានសុខភាពល្អយើងមានសុខភាពហើយយើងគួរតែកែប្រែឥរិយាបថនៃការរស់នៅរបស់យើងទៅដើម្បីក្រុមគ្រួសារដើម្បីអនាគតខ្លួនឯងដើម្បីសុខភាពរបស់ខ្លួនឯងនឹង Clinic វឌ្ឍនវិជ្ជាជា Clinic ប្រចាំគ្រួសាររបស់លោកអ្នក